នៅកូរ៉េឥឡូវវាចលាចលហើយកូរ៉េសំបីតាអាប្អូនម៉ាត់វ៉ានីហ្នឹងណាក៏បានទៅជួបគេអាថ្ងៃបាតកម្មចុងក្រោយលោកជំទាវមូសហួរទៅសង្សារអូននឹងអត់ទៅផងដោយសារតែដឹងមិនដឹងជាប់ដានណាមិនខ្លះបាននេះឥឡូវហ្នឹងទើបតែមកប្រកាសបន្ទាន់ឃើញប្រកាសបន្ទាន់អាអូនម៉ាត់វ៉ានីណាអាប្អូនប្រុសអាប្អូនឯងមានរឿងអីតាក់ទងមកបងអាទៅមាសណាតាក់ទងមកបងចាំបងជួយឲ្យយោបល់ណាឃើញដំណឹងមិនទាន់គេមកតាក់ទងខ្ញុំខ្ញុំនឹងយករូបថតមកបង្ហាញអីអានឹងសាស្តាយសាស្តាយសាស្តាយនេះហើយសាស្តាយជួបគឹមសន្តិភាពហើយណាអនុញ្ញាតពីលោកប្រធានហើយអើឃើញយុវជននៅកូរ៉េច្រើនឬមានអាប្អូនខ្លះប្រកាសចេញប្រកាសព័ត៌មានគេហៅព័ត៌មានបន្ទាន់ហើយមានអាអូនខ្លះវាឡាយវាឡាយវាឡាយថាគណៈបកប្រជាជនគេមកអោសទាញគេមកអោសទាញគេដូចភ័យស្លន់ស្លោមានអ្នកខ្លះប្រកាសប្រកាសជាបន្ទាន់ដំណឹងបន្ទាន់ដំណឹងបន្ទាន់មានជួនបោកប្រាស់មកតាក់តងពួកគេយីអីយាចាយាចាចូលជាមួយពួកនឹងបោកបោកចាស់ចាស់នៅអាមេរិកបោកបោកមនុស្សមួយចំនួននៅនេះបានប្រមាណទៀតអាខ្វែងខ្វែងនៅកូរ៉េឡយដែរស្ដាយពួកខ្វែងខ្វែងឥឡូវឡយអាឡយមែនតើឡយអាគេហៅស្ដាយស្របណាគេហៅស្ដាយស្របខ្មែងខ្មែងឥឡូវឆ្លាតឆ្លាតហ្នឹងហើយដោយអាអូនសង្ហាគេនិយាយហ្មងគេប្រកាសជាសាធារណៈផងគេថាគេតេទៅជួបគេបានជជែកជួបសម្ដេចដីជោអញ្ចឹងណាគេថាគេបាននិយាយជាមួយសម្ដេចដីជោប៉ុន្តែគេមិនចោះចូលគេមិនអីទេហើយសម្ដេចដីជោបានលើកលែងទោសអីឲ្យគេចូលស្រុកចូលអីអញ្ចឹងប៉ុន្តែគេថាគេអត់ចូលអីអីអញ្ចឹងណាគេយកមកនិយាយហើយគេរៀបរាប់ពីរឿងគណៈបកប្រជាជនគេបញ្ជូនភ្នាក់ងារមកចង់ជួបចង់អីជាធម្មតាទេគេចង់អោសទាញយើងគេមកជួបយើងវាត្រឹមត្រូវហើយវាគ្មានខុសច្បាប់ទេគេសុំជួបយើងនោះអានឹងគឺជាសិទ្ធិតំណែងនយោបាយប្រជាធិបតេយ្យគេអញ្ចឹងហើយបើយើងមិនចង់ជួបគេអានឹងវាជាសិទ្ធិរបស់យើងហើយបើយើងបានទៅជួបគេហើយមិនបាច់ហាមទេទៅជួបគឺជួបហើយមិនបាច់ហាមអីណាចាំមិនហាមអីអញ្ចឹងហើយបានពេលដែលទៅជួបគេហើយគេថតគេអីបានអីអស់ហើយអញ្ចឹងឯងថតខ្លាចរឿងនឹងស្ងាត់ស្ងាត់ទៅគេបញ្ចេញមកអីចឹងខ្លាចខ្លួននឹងបាត់បង់ប្រជាប្រិយភាពអញ្ចឹងប្រកាសមុនដំណឹងបន្ទាន់ដំណឹងបន្ទាន់ពួកគណៈបកប្រជាជនកម្ពុជាខលខូចណាស់បានជូនបញ្ជូនពួកជួនមួយចំនួនមកសំឡុតមកគម្រាមនិងមកបោកប្រាស់ជួបបងប្អូនពលករនៅប្រទេសកូរ៉េហើយលួចថតអានេះសិតដល់បិចសៅរ៉ាស៊ីណាសិតដល់បិចណែអាមេប៉ឹងឆ្លងដែនអាមេប៉ឹងឆ្លងដែនដល់បិចសៅរ៉ាស៊ីអានេះមិនទាន់ចេញទេគេប្រកាសមុនគេហៅថារបៀបកុំឲ្យបាត់ទំនុកចិត្តស្វែងរកទំនុកចិត្តអានឹងគេហៅថាពិតដូចមិនពិតមិនពិតដូចពិតញ៉ែក្មេងឥឡូវវាចេះដើរតាមយុទ្ធសាស្ត្រដូចជូលងណាវាជួយចិត្តហើយដល់ពេលអញ្ចឹងពួកមេវិជាទៅបតៃនៅក្រៅវល់វល់កបងមកណាណានេះទេអញតែកណាណៃទេអាយអញតែបើអញមិនព្រើវាទេអត់មនុស្សព្រើបើអញយកមកវាមកព្រើឲ្យដឹងរឿងច្រើនពេកខ្លាចបើវាមិនអោវាដឹងទេខ្លាចវាបកអាក្រាតអីទៀតទេមិនចេះទេអញនេះទៅមុខម្ដងទៅក្រោយម្ដងគិតមិនពួកក្មេងៗឥឡូវវាឆ្លាតណាក្មេងៗកូរ៉េវាឆ្លាតអ្នកណាចោះចូលក៏ចោះចូលទៅអ្នកណាប្រកាសចេញចោះចូលក៏ចោះចូលទៅអ្នកណាចោះចូលហើយតែមិនចង់ចេញមុខចង់នៅបង្វល់ចង់នៅពង្វក់ចង់នៅបន្តសកម្មភាព4 5ឆ្នាំ4 10ឆ្នាំអីទៀតចឹងទៅក៏នៅទៅចឹងគឺដើម្បីបង្ហាញពីភាពចឹងទៅថានិយាយចឹងទៅដោយអាអូនសង្ហាអីចឹងក៏ថាក៏មិនទៅទេក៏បានជួបម្ដាច់ហើយបាទហ្នឹងហើយហើយបងប្អូនជឿដែរជឿដែរ
sau ra si đôi kia là bách à mê bà đang chọn đài năng cứ pê đại tự chụp cơm sanh đẹp hiệp nó pê đại chụp cơm sanh đẹp hiệp á cái tha môn năng kia tự chụp á cái xong ăn ở nhà pê lục bạch thiên rồi hay lục bạch thiên cọt miên hiền mọt đấy nè lục bạch thiên xong năng si cọt miên hiền chính bạch ca thà bờ bờ quạt bạ để sai quạt hàm bờ quạt mặn bạ để sai tê thôi ao sau ra si năng căn tập báo nè com thổ nè nè bạch kia tập tay nè bạch chàng nắng ban căn đặc lãng chẳng là bạch mùi nắng lâu ý là bạch mùi nắng lâu ý cái ta muốn nâng khi ông tự chụp Adam cầm sân đề phép á khi ông ban tê tự xong lúc bạch thiên xong nàng si có thể ok có thể phôn phiền hai nó cho vì dù sao là xí kì dù à nắng mòn dễ tam sao thì nè hãy đọc bình chẳng nè đại chưa quan thổ lúc xong nàng si tiền ba mán nè nè đại chưa lục xong đang xì đem ba mang người ta à mến phụ cái té vẫn là mình bàn phải chuyện với lục xong đang xì nè hay lục xong đang xì có à hiền nè nè có à hiền phải chuyện tha có nâng ban từ tu tu sắp bị sai ra xì tê bà có phải chuyện phép mà hà chốn miền này tha có và cao chấm luôn mũi sai ra xì chẳng sai ra xì khai tới chỉ đẹp phải chăng chỉ mũi quát mình lo thì chẳng sốc chất quát là nghiêm đọc phim con nó nghiêm và đòi ở sau ra sĩ đã báo ban tiền nẹ nơi New Zealand tiền nẹ nơi Amrit tiền nẹ nơi bởi tên nên mà chỉ luôn tội đại sau ra sĩ ai báo bàn ha là bách à ôn à ôn nơi gà rê nó đôi cái này chẳng ắt khóc nè mà tại cả đuôi tì anh nâng kì hai thá dụt tà xa đọc cho nằm mà đòn cái dụt tà xa đọc cho nằm mà đòn nâng nè dịch tơ sát đọc cho nam mà đòn nó cứ kịp thời chăng chăng nếu đại ban chuốc sầm đách đại chua hơi hơi tha ắt ai tê nắng à nắng vía chào bà ơi nè tì mùi tì pí tiết nhom khơi à ô nắng chanh mau bạ để sai để hương kì do từ phao kì do à video quạt đại lai nắng do từ phao thấy quạt vậy thà kì cặp to tạm bên nhom sập đài nhom sập mưa tới video nó mến cái cắt to thế cái cắt bằng tay cái mến to đi cái cắt chênh phí à video lại rồi bỏ quạt toàn anh đọc bê đọc bay bao nhẹ chưa mà giờ nương cả thả phay và nát giờ video nó từ cắt to nhưng mình căn chương phay và nát thì phay và nát từ cắt to đi còn là cắt mà cắt nát ta còn là cắt mà cắt nát này bị sầm đây còn này dây đúng do từ phao à cắt to miền này thả quạt ọt bàn dình chăng ấy bàn là cái dơ sầm lên đợt tây nước tha con dình chăng à nước mang cái hơi tạ cặp to à nước mang cái hơi tạ bao bàn là bật luôn anh dình chăng nè lai cái đăng cái stop đăng là tầng ót nâng hơi cái khoản là cắt mà cần nát à cả lấy để luôn anh này dây chầm nói nâng dơ tơ phô ở to nâng nó mòn dây tạ cái cặp to nào nè nào nãy cũng first style lúc đặt thêm với mới về ôn nè à lấy nó sờ bố nè ôn nè lấy sờ bố nè tiền lục xong tiền của sọ first style lúc đặt thêm nè phở style lục tập thay nâng đo co ơi nhóm mà nất là nẹ kéo vừa tê thế thật nẹ kéo vừa tê lơ lơ mà chân luôn hai đứa ban nhóm che dây nẹ kéo vừa tê thế buộc nhóm chẳng ri quân ở quạt che nhẹ cầm nát khla nhóm áp sao bụ quạt tê ba cái cắt ở clay tại bịa lâm nông tê cái cắt à cái lấy nông à bịa cắt to vừa khâu bị cắt mà à cái lấy lâm xa đại quạt dây nông à cắt to miền này tha quạt ắt ban này dây tha che tại cái vô bịp xem để thòm dây bị môn máu cái vô một chọc ní bài tay chi ắt này nó với tay chẳng nè hãy vì miền snap mà ta cắt to miền snap mày à nó giải cắt to đầm bay mua bằng cai ban đà ní bởi cái cắt video online luôn anh à clay chậm nói để clâm nâng vô từ phao à nó thì miền hay cắt to thế hãy miền chỉ cầm hao thế miền cầm hao nè vô từ phao nâng tê cái khoản nó cắt đã à ôn nhóm sạp đại tá à bây giờ ông anh lái cứ nhóm sạp nhóm châu tư cảm ơn thế là ngay nồng nhóm châu tư cảm ơn thế nữa đọc bê à cả lái nhóm nói nâng cái nhóm sạp khơi quát khơi vâng thiệt nhóm khơi quát mến vô tới cắt tối quát cắt à mà cái nào cả lái để nhóm thuộc sạp nâng quát cắt vô tới phô lang vinh nâng hay quát tờ xe tử thôi mà đá thế nâng nẹ châm toán nâng bê đại kệ đọc bê ông anh dễ chân máu kê thôi mà đá à ôn anh cái đói khi nhôm cái đói bờ sân anh na cái nãy bạn Obama đôi cái loang máu pe đai là anh thấy mà ha sai còn vay bà ha vay mùi à ôn anh mình cắt vô
អតរាជមហាសាច់នឹងយកមកវាយប្រហារគេដែរណាថាមើលអ្នកគ្រប់គ្រងគណៈបកប្រជាជនអញ្ចឹងហាដោយករណីថ្មីថ្មីហ្នឹងអាអូនអាក្លាសអព័ត៌មាននៅក្នុងស្រុកអាអូនក្លាសវាឈឺវាត្អូញត្អែរឿងអត់លុយព្យាបាលណាដល់អញ្ចឹងមិនអាអូនឯងហ្នឹងទៅកាត់យកអាសំឡេងអាអូននឹងត្អូញត្អែហ្នឹងមកវាយប្រហារគេដែរអាហ្នឹងវាដូចតែគ្នាទេអាពៅមាសទៅខឹងគេទៅជេរគេអាម៉េចតែជេគេអ្ហ្មេចខឹងគេជេគេហៅគេអាមឹងវាមិនត្រូវទេធម្មតាគេកាត់យកបងប្អូនឯងតើគេមិនតយណាអាអូនឯងនិយាយពេញពេញមាត់ហ្នឹងនិយាយខ្លួនឯងហ្នឹងថាបានជួបសម្ដេចដីជូបានជួបអីចឹងមែនអាបានទៅថតរូបទៅថតអីខ្លាចគេបញ្ចេញសម្លេងអាហ្នឹងគេហៅថានិយាយមុនដើម្បីកុំឲ្យគេបញ្ចេញមកអាហ្នឹងគេហៅទាញនៅប្រជាប្រិយភាពរបៀបនេះគេហៅថារបៀបដាក់ឲ្យឈរជើងនៅជាមួយនឹងអ្នកប្រឆាំងតទៅទៀតសម្រាប់ទៅធ្វើបាតកម្មសម្រាប់អីចឹងទៅអញ្ចឹងអ្នកទៅធ្វើបាតកម្មនៅកូរ៉េណាអីប្រយ័ត្នប្រយែងប្រយ័ត្នយ៉ាងមែនតែនណាអ្នកខ្លះគេអត់ស្គាល់មុខគេស្គាល់មុខដល់ពូជដល់អីហ្នឹងវាព្រោះយើងមានអ្នកដឹកនាំបាតកម្មមួយចំនួនហ្នឹងរបស់គេអ្នកដឹកនាំបាតកម្មនៅកូរ៉េហ្នឹងរបស់ម្ដេចដេជោអញ្ចឹងអាណាខ្លាំងអាណាខ្សោយកប់ទុកឡាយមុខឯងទុកដើរថតជាមួយថតអីទុកឲ្យហើយអញ្ចឹងទៅសម្រាប់ជូនព័ត៌មានទៅម្ដេចដីជួវើយអានេះប្រយ័ត្នវើយកុំចេះតែហ៊ានឥឡូវយើងគិតមើលទៅអញ្ចឹងអ្នកទៅធ្វើបាតកម្មពិចារណាមែនទេណាធ្វើពិចារណាមែនទេព្រោះឥឡូវហ្នឹងដូចជារៀងផោផោហើយអារបៀបហ្នឹងរបៀបកលាអាដាមយឹមស៊ីណនណាកាលាអាដាមយឹមស៊ីណនអាដាមវិញយឹមស៊ីណនគាត់ថាក្នុងនាមខ្ញុំជាយុវជនរបស់គណៈបកប្រឆាំងតើខ្ញុំមិនអាចទៅជួបយុវជនគណៈបកប្រជាជនបានមែនទេហេតុអីក្រំតែយើងជាយុវជនបកកើតនយោបាយណាផ្សះផ្សាជាតិបង្រួបបង្រួមជាតិទៅជួបគ្នាមិនបានហេតុអីមានបងប្អូនមួយចំនួនដល់ពេលខ្ញុំនិយាយខាងនោះណាខាងនោះគេដូចមែអាឆ្កែឡុងហើយនេះចេះតែចោតអាអូនយឹមស៊ីណនល្អណាល្អណារហូតដល់មានចំទាវលោកចំទាវយើងបងឡុងបងឯងកុំវាយក្មួយយឹមស៊ីណនក្មួយយឹមស៊ីណនល្អណាក្មួយអាបងសុំមីងអបងសុំចិត្តបងកុំវាយក្មួយយឹមស៊ីណនអីណែមកសុំខ្ញុំដល់អូអាយុហ្នឹងជួបនៅអូអាយុហ្នឹងមកសុំខ្ញុំដល់កន្លែងហ្នឹងណែហើយខ្ញុំដឹងដល់កន្លែងអង្គុយនិយាយគ្នាទៀតឥឡូវកន្លែងអង្គុយនិយាយគ្នានៅផ្ទះបងម្នាក់នៅអូអាយុយកទៅចាំបានដល់ពេលវាយរតនៈរស្មីលីគេថារតនៈរស្មីលីគាត់ជាមនុស្សល្អណាស់ពលករល្អណាស់ត្រឹមត្រូវណាស់ត្រឹមត្រូវណាស់អត់បានទេប៉ះពាល់រតនៈរស្មីលីមិនបានទេណាឯងវាយសូណារ៉ូអីវ៉ៃសូណារ៉ូសូណារ៉ូល្អគេដើរទៅណាក៏គេទៅធ្វើបាតកម្មកន្លែងណាក៏គេទៅដែរសូណារ៉ូល្អសូណារ៉ូគាត់បើចេះមកជួយចេះអីខ្ញុំប្រាប់ថាអាដាមសូណារ៉ូរបស់គេទេអត់ជឿឯសូណារ៉ូទៅដល់អាបកា CNOM សូណារ៉ូឡើងទៅដល់ប្រទេសកម្ពុជាយើងត្រូវតែធ្វើអ្វីមួយឲ្យប៉ិតប្រកបវិធីតែមួយគត់ដែលយើងអាចធ្វើបាននៅថ្ងៃបោះឆ្នោតបងប្អូនបងប្អូនទាំងអស់យើងត្រូវតែនាំគ្នាបើកផ្លូវជាបងប្អូនស្រាប់តែពួកនោះពួកឡងបិចពួកឡងបិចកាលនោះតែឡងបិចទេពួកឡងបិចពួកកាលីហ្វ័រញ៉ាទៅព្រោះពួកនឹងគេស្រួលបោកមានអ្នកនៅកាលីហ្វ័រញ៉ាពួកគាត់ជាមនុស្សធ្វើបនច្រើនប៉ុន្តែជាមនុស្សដែលជោគចិត្តគេបោកអញ្ចឹងគេធ្វើអីក៏ដោយគេធ្វើទៅខាងទៅកាលីហ្វ័រញ៉ាទេកម្មវិធីធំធំគេធ្វើថាអូយពេលដែលសូណារ៉ូនិយាយអញ្ចឹងទៅផ្ទះដៃគ្រឹខ្ញុំថាអើជាមើលអាលេសបើកផ្លូវឈាមហ្នឹងបានគេយកទៅប្រក្រាបនៅស្រុកខ្មែរមែនបើកផ្លូវឈាមបងប្អូនអឺលោកឯងចាស់ខ្ញុំអស់សំណើចខ្ញុំប្រាប់ខ្ញុំប្រាប់ពួកគាត់ខ្ញុំថាកុំអោយក្បាលមីក្រូឲ្យសោះ
គេឲ្យក្បាលមីក្រូអានឹងដូចអញ្ចឹងអញ្ចឹងបានថាពេលខ្លះខ្ញុំនឹកឃើញថាទេបើសិនតែយើងរិះគន់មនុស្សភ្លើភ្លើអញ្ចឹងវាហាក់ជាល្អជាងសុខចិត្តឲ្យគាត់ជេរយើងខឹងយើងចុះតែឲ្យគាត់ស្គាល់ឲ្យគាត់ដឹងថ្ងៃក្រោយមនុស្សដែលគាត់ទុកចិត្តមនុស្សដែលគាត់ថាស្រឡាញ់ហ្នឹងជាមនុស្សយ៉ាងម៉េចយើងប្រាប់អញ្ចឹងហើយអត់ព្រមស្ដាប់ទៀតណាបងប្អូនណាណាបងប្អូនបងមករាលីមខ្ញុំគិតថាអញ្ចឹងដែរបងប្អូនដែលមកយូរយូរនៅហ្នឹងជាពិសេសបងប្អូននៅខាងកាលីហ្វ័រញ៉ាខ្ញុំនិយាយត្រង់អញ្ចឹងហើយបានកាលីហ្វ័រញ៉ាឲ្យតែមានកម្មវិធីអីធំធំហ្នឹងគេទៅបោកតអ្នកកាលីទេគេទៅរៀបចំតអ្នកកាលីទីមួយអ្នកកាលីមនុស្សច្រើនជាមនុស្សងាយស្រួលបោកងាយស្រួលបោកវាចំទៅហើយតដែលនឹងគេបោកបានតដែលទៅបកើតអីក៏គេចូលទៅបកើតអីក៏គេចូលតែអត់ដែលមានជោគជ័យអីទេអត់ដែលមានទេគេថាធ្វើវាអត់មានលទ្ធផលអីចេះតែនាំនេះទៅគ្រប់ត្រោអារបស់ដែលគ្មានលទ្ធផលបើខ្ញុំអត់ទេខ្ញុំអត់ចឹងទេអូខេខ្ញុំអត់ចឹងទេបាទត្រូវហើយបងមករាបងប្អូនយើងនៅកាលីខ្ញុំនិយាយត្រង់ពួកគាត់ជាមនុស្សមានសទ្ធាជ្រះថ្លាភាកច្រើនប៉ុន្តែរឿងនយោបាយពួកគាត់អត់យល់ទេគាត់ចាញ់បោកគេម្ដងហើយម្ដងទៀតអាសូរតែអ្នកដែលទៅធ្វើនឹងជោគជ័យអ្វីបន្តិចបន្តួចទៅក៏អត់ដែរអត់ទោះតែសោះប៉ុន្តែបើគេនាំធ្វើទៀតនាំធ្វើទៀតអញ្ចឹងបានថាវាពិបាកបងប្អូនណាបាទអញ្ចឹងបានខ្ញុំប្រាប់ថានៅការ៉េឥឡូវវាចលាចលហើយការ៉េសំបីតាបងប្អូនម៉ាត់វ៉ានីហ្នឹងណាក៏បានទៅជួបគេអាថ្ងៃបាតកម្មចុងក្រោយលោកជំទាវមូសុខួរទៅសង្សារអូននឹងអត់ទៅផងដោយសារតែដឹងមិនដឹងជាប់ដានណាមិនខ្លះបាននេះឥឡូវនឹងទើបតែមកប្រកាសបន្ទាន់ឃើញប្រកាសបន្ទាន់អាអូនម៉ាត់បានីណាអាបងប្រុសអាបងឯងមានរឿងអីតាក់ទងមកបងអាទៅមាសណាតាក់ទងមកបងចាំបងជួយឲ្យយោបល់ណាឃើញដំណឹងបន្ទាន់គេមកតាក់ទងខ្ញុំនឹងយករូបថតមកបង្ហាញអីអានឹងសាស្តាយសាស្តាយសាស្តាយនេះហើយសាស្តាយជួបគឹមសន្តិភាពហើយណាអនុញ្ញាតពីលោកប្រធានហើយនេះទៅជួបគឹមសន្តិភាពខ្លួនឯងអនុញ្ញាតដោយលោកប្រធានអើយបានថាចលាចលឲ្យបងប្អូនណាចលាចលណាណាហ្នឹងហើយហើយអូនសង្ហាអើយហើយជឿបងទៅអាពៅមាសបាទទៅកន្លែងណាឲ្យប្រកាសកន្លែងនឹងទៅណាបើថាចោះចូលជាមួយមិនដាច់ដៃជោចោះចូលទៅអាអូនណាណាចោះចូលទៅកុំនៅធ្វើឲ្យអ្នកការ៉េនឹងពលករការ៉េនឹងកាត់សេចក្តីសង្ស័យតែមានវត្តមានអាអូននៅឯងនៅកន្លែងណាគេអត់ហ៊ានចូលទេណាអាបើមាសអូគេខ្លាចអាអូនឯងយកកាតែបើមូលគេធ្វើបាតកម្មក៏គេមិនទៅទេណាអេដឹងទេនឹងអ្នកនៅការ៉េពលករការ៉េក៏គាត់លាក់មុខទេណាលាក់មុខទេណាហ្នឹងហើយខ្ញុំមានគ្រូបង្រៀនពួកម៉ាក់គ្រូបង្រៀនច្រើនណាស់ដែលមកធ្វើការនៅកូរ៉េហ្នឹងប្រាប់ខ្ញុំជាជាធ្វើទៅជាជួយធ្វើទៅប៉ុន្តែគាត់មិនចង់ឲ្យនេះទេព្រោះសាច់ញាតិគាត់ធំធំអញ្ចឹងហើយដល់ពេលទៅសាតាលេអាអូនសង្ហាបានជួបម្ដាច់ដៃជូអាអូនផ្សេងទៀតនាងផ្សេងទៀតបានជួបម្ដាច់ដៃជូអញ្ចឹងលេសិតថានិយាយគ្នាអត់ឲ្យដឹងអញ្ចឹងហើយដល់ពេលបាយធ្លាយមួយអីមកសិតថានិយាយមួយម្ដាច់ដៃជូអញ្ចឹងលេគិតមិនទៅគិតមិនទៅយើងណាគិតមិនទៅបងប្អូនយើងកូនយើងអើយចោលឲ្យដឹកអើយ